run out, Bang. កាត់ធ្វើអីឡូរៀបសួរឥឡូវដល់ពេលខែភ្ជុំបិណ្ឌហើយបងប្អូនត្រូវកាត់ស្លឹកយកទៅវិចនំអូយពោះពោះកាត់មិនដល់ឡូកាត់ស្លឹកយកទៅវិចនំបងអូនដល់ពេលដល់រដូវភ្ជុំហើយអ្នកជែកខ្លួនឯងចេះស្រួលមកបងអូនឯងមកបងអូនណាចង់បានសមមកអាចកំងបានតលាក់លេខមកបានដល់ខែវិច្ឆិកាសមហើយស្លឹកលហែកអស់ហើយមើលអត់ធ្វើល្អទេស្ដាយវាពុះពេលខែត្រជាក់មកប្រងាប់អស់ស្ដាយយើងកាត់វាអស់ទៅដើម្បីយកទៅវិចនំមកពោះពេលឯងមកទៅវាមកទឹកពីដីអញ្ចឹងតោះលកវែងក្បិតធ្វើបាច់កាត់ដល់នោះទៅនោះមកហើយណែចាំមើលបតបមកចាំមើលធ្វើយ៉ាងម៉េចកុំឲ្យស្លឹកវាពេលយើងវិចទៅវាស្លឹកវាអត់ស្រួយណាខ្ញុំមិនខាយខ្ញុំក៏មិនតាន់ដែរដឹងវិចទេអាស្លឹកវាស្រស់អញ្ចឹងតោះយើងកើតមើលបន្តិចសិនត្រូវធ្វើម៉េចឲ្យស្លឹកវាទន់វាត្រូវយកទៅឆ្អើភ្លើងឬក៏ត្រាំទឹកក្តៅយ៉ាងម៉េចអត់ដឹងនេះស្គួយមែនតើមើលណាគាត់ប៉ះប្រោកតកាត់អស់មកចំការហ្នឹងបានវិចក្រន់ពោះបងអើយជួយជប់អូមកអីវាស្លឹកនៅលើហ្នឹងវាអត់ប្រឡាក់ដីទេអត់អីទេអឺអត់មែនទេគាត់ណាស់ទីមានវាដល់វាខ្លះទៅហេបេប៊ីអត់ដាក់ខ្សែទេបបាទេធ្វើម៉េចទេបងអានេះធ្វើម៉េចទៀតស្លឹកទេមកដាក់ចាក់ចោលទៅកុំឲ្យវាញ៉ាំញ៉ាំទៅអត់ឡើយមកចាអឺនេះក្រៅមុនចាព្រោះនេះវាចិត្តដៃចាំមើលទៅដឹងវិច្ឆិកាកើតទេចាំមើលមកមិនរលរលរបៀបលបិចវិចតនបានហ្នឹងអត់អីអ្នកធ្វើនំមកអត់ចេះចោលចោលតលច្រកអីកាត់វាអស់បដ ாய் ងាំក្រោយវាលោះមកទៀតហ៎នេះដើមនេះក៏មានផលប្រយោជន៍ដែរយើងស្លក៏បានអីក៏បានដែរដើមហ្នឹងបើថាចង់ទុកញ៉ាំដល់នេះយើងកាត់វាយកដាក់ក្នុង freezer ក៏បានដែរណាល្អណាស់ល្អណាស់លៃលោកអានោះសិនអូយកអាណាចំណេញចងាងសិន
ទេនេះបាទនៅខ្ពស់ពេកអូអានោះធ្លាក់យងនោះនោះយងប៉ណ្ណាប៉ណ្ណៃทำออนะโอ้ยบองโอนะปุ๊บปุ๊บมาช่วยกัดใจไปก็อดอดนี่ได้เดี๋ยวนี่สรุยอ่ะอันนั้นใจโอ้โยจังเลยอ่ะนุ่มมวยอ่ะไปเอาอย่าตั้งเงินไปเอาอย่ากุ้งกัดอ่ะนี่จ้างกบตอนกัดเนี่ยนะกุ้งซ่าเลี้ยงหันโอ้หายใช่ไหมจะโกยไปจอดมาบักเลยហើយអស់ហើយអស់មានដើមចេកទៀតហើយនេះបានប៉ុណ្ណេះឯងនេះនេះវែងវែងទៀតមកកញ្ញុំកញ្ញុំនោះចង់សាកស្លឹកចេកស្រុកអាមេរិកម្ដងមើលតើមានរសជាតិយ៉ាងម៉ាដែរអ
Bambi tên này. Bambi. Yuhu. Bambi. Mọi người chỉ ngồi tích nhá. Hahaha.